រកអូនពិតមែនអូនអរគុណអរគុណអរគុណដែលបងព្រមមករកអូនអរគុណដែលព្រមតាមសំណពរអូន មានន័យថាម៉េចថ្ងៃហ្នឹងបានមកដល់ហើយត្រូវ មែនគឺពួកយើងទាំងពីរនេះបាត់ដល់ចំណុចបញ្ចប់ហើយអូនដឹងអូនដឹងថាមកឈឺចាប់ឈឺចាប់នេះអូនអញ្ចឹងប៉ុន្តែពួកយើងទាំងពីរនេះអត់អាចតវ៉ាជាមួយនឹងវាបានទេការតស៊ូរបស់យើងទាំងពីរនេះដល់ដល់ចំណុចបញ្ចប់ហើយហើយវាក៏មានន័យទៀតដែរបញ្ញា មិនដឹងថាអត់មានន័យទោះបីជាយើងអត់បានរស់នៅមួយគ្នាប៉ុន្តែយើងស្រឡាញ់គ្នាយើងបានជួបគ្នាប៉ុណ្ណឹងគឺមានន័យសម្រាប់បងឯងតែបងបានធៀបចិត្តហួយហល់សម្រាប់រឿងទាំងអស់ហ្នឹងឯង ហេតុអីទៅបញ្ញាហេតុអីក៏ដល់ដំណាក់កាលនេះហើយមកនៅមកនឹងជាមួយនឹងអូនទៀតហេតុអីក៏បងមកប្រាប់អូនថាបងស្រឡាញ់អូនខ្លាំងបងហាមអូនមិនមកកុំឲ្យអូនរៀបការជាមួយនឹងគេហេតុអីក៏មកប្រើពាក្យនោះជាមួយនឹងអូនរឿងមួយក៏បងចង់ឲ្យចង់បញ្ចប់ពួកយើងទាំងពីរនេះអត់មានន័យអីសោះមែនទេ ទស្សនារឿងពេញនៅលើ Sastra Film App មានតែនៅលើ app Sastra Film តែមួយគត់។